អរុណសួស្តីកូនកូនសំណប់ចិត្តកូនកូនសំណប់ដួងកែវនេត្រាថ្ងៃនេះគឺជាថ្ងៃច័ន្ទទី23ខែ3ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយប្រចាំថ្ងៃដែលម៉ែសម្រិតសម្រាំងយ៉ាងយកចិត្តទុកដាក់ដើម្បីស្វែងរកលេខដែលមានភាគរយខ្ពស់ខ្ពស់លេខល្អល្អលេខចេញចំថ្ងៃចាយើងមានក្បួនចឹងគឺជាក្បួនដែលគេប្រើប្រាស់ក្នុង ការចេញឆ្នោតចាឆ្នោតចេញហ្នឹងគឺប្រើក្បួនជើងហើយអ្នកលេងក៏ប្រើក្បួនជើងនឹងដូចគ្នាលេខជើងគឺជាលេខដែលត្រូវចេញកូនកូនកុំផ្លាត់ស្នីកុំផ្លាត់អឺស្មារតីកុំផ្លាត់ស្មារតីមិនអីកូនចាគឺស្មារតីប្រុងប្រៀបប្រយ័ត្នជានិច្ចកូនតសេកត់ត្រាទុកកន្លែងណាទៅចេញក៏ឃើញចូលក៏ឃើញហើយចងចាំក្នុងចិត្តតាលេខចឹងគឺជាលេខ ដែលត្រូវចេញមិនត្រូវភ្លេចទេបើភ្លេចត្រូវខាត់បងលុយដែលលុយកាក់ហើយចាហើយលេខជឹងនឹងទៀតសោតក្បួនជឹងនឹងទៀតសោតឥឡូវនេះគេចេះគ្រប់គ្នាចាជាពិសេសគឺមេឆ្នោតតែម្ដង ចាអ្នកណាគេចាក់ត្រូវញឹកញយចំណេញញឹកញយលេខណាមួយអញ្ចឹងចង់ចាំដល់ឃើញយើងទៅចាក់អាលេខនឹងទៀតធ្វើឲ្យគេនឹកឃើញគួបផ្សំនឹងមេឆ្នោតមានលុយច្រើនទៀតដាក់លេខនឹងទៅអត់ចេញទេចាអញ្ចឹងដើម្បីជៀសវាងកុំឲ្យលេខដែលចេញនឹងឃើញមើលធ្លុះធ្លាយដូចគ្នាចាដូចលេខចាប់ដាក់ដូចលេខមើលនៅលើបាត់ដៃដូចលេខមើលទៅឃើញស្រស់ស្រស់ ឃើញដូចព្រះត្រាស់ដឹងព្រោះគេចេះក្បួននឹងគ្រប់គ្រប់គ្នាអញ្ចឹងការដែលសម្រុកទៅចាក់លេខតែមួយដូចគ្នាគឺហានិភ័យនៃការខាត់បងលុយកាក់គឺលេខអាចចេញខុសវេនឬក៏ខុសថ្ងៃអញ្ចឹងដល់តែចេញថ្ងៃបន្ទាប់មកយើងអស់ក្របបាញ់ចាអញ្ចឹងអស់ក្របបាញ់អស់បច្ច័យចាក់អស់លុយចាក់អញ្ចឹងជៀសវាងការចាក់លេខតែមួយដូចគ្នាគ្រប់គ្នាយើងត្រូវជ្រើសរើសលេខណាដែលមានភាគរយទាបជាងតែបន្តិចហើយអត្រានៃការចេញគឺច្រើនដូចគ្នាក្នុងថ្ងៃដូចគ្នាហើយគេនឹកស្មានមិនដល់ចាក់តែគ្នាយើងប្រហែលអ្នកហ្នឹងគឺយើងត្រូវហើយកូនបើសិនជាលេខសម្រុកចាក់ដូចគ្នាទាំងអស់គ្នាអញ្ចឹងហើយគួបផ្សំជាមួយនឹងយកលេខហ្នឹងទៅប្រហោះហ្វ្រងហ្វ្រៀតហ្វ្រីទៀតអឺគឺនៅចឹងលេខនឹងមិនងាយចេញទេដឹងតែដេកផ្លូវហើយចាអញ្ចឹងយើងត្រូវចេះរៀបកាឡាដើរលេខណាដែលល្អចាលេខដែលភាគរយខ្ពស់ខ្ពស់ដូចគ្នាចេញក្នុងថ្ងៃដូចគ្នាគេនឹកស្មានមិនដល់ដឹងតែគ្នាយើងប្រហែលអ្នកចាក់ទៅអានឹងត្រូវញឹកណាកូនត្រូវញឹកព្រោះលេខចឹងយើងដឹងថាត្រូវទៅចេញហើយចាឃើញកូនខ្លះហេដែលគាត់ដឹងថាលេខចឹងត្រូវទៅចេញហើយក៏ដើរណាជិះឡានជិះម៉ូតូអីដែលចាក់គ្រប់មេទេប្រាប់បងប្អូននៅតាមខេត្តខេត្តឲ្យជួយចាក់ឲ្យទៀតព្រោះដឹងថាលេខហ្នឹងត្រូវចេញចាអញ្ចឹងក៏អត់ចាក់ជាមួយគេជាមួយគេក្នុងក្នុងភូមិក្នុងមិនដឹងចាក់ទាំងអស់គ្នាអញ្ចឹងគាត់ជិះដើរចាក់ហ្មងមេណាក៏ចាក់ដែរ ចាព្រោះគាត់ដឹងថាលេខជើងត្រូវចេញហើយភិកច្រើនច្រើនតែចាស់ចាស់ទេតិចកូនដែលគាត់ដឹងដឹងថាលេខជើងត្រូវចេញដល់ក្មេងៗមិនសូវចាប់អារម្មណ៍ទេកូនអើយឡើយញាក់ភ្នែកឆ្វេងមានលៀបញាក់ភ្នែកស្ដាំមានលៀបឃើញកតុយឡាន់កតុយម៉ូតូហ្នឹងទៅហើយចាចាស់ចាស់មានផ្ទះធំនៅចិញ្ចឹមកូន10 20នាក់រស់ណាថ្ងៃណាក៏ញ៉ាំស៊ុបដល់ក្មេងៗហ្នឹងតកូនមួយចិញ្ចឹមចង់រស់ដោយសារអីអត់ជឿថាលេខចឹងគឺជាលេខដែលត្រូវចេញឬក៏ជួនកាលក៏អត់ចាប់អារម្មណ៍ថាក្បួនឆ្នោតគឺមានណានៅក្នុងប្រព័ន្ធដែលគេឆ្នោតឲ្យឆ្នោតចេញហ្នឹងគឺប្រើក្បួនជើងហើយយើងអ្នកចាក់ក៏ក្បួនដូចគ្នាបើសិនជាយើងអត់ដឹងថាក្បួនអីឆ្នោតចេញហើយយើងគណនាផ្សេងផ្សេងតាមចិត្តនឹកឃើញហ្នឹងគឺលុយបាត់បង់ហើយចាហើយកូនកូនដែលចង់ចូលជាសមាជិកគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000កុំភ្លេចណាឃើញវីដេអូមួយហើយជួយ like ជួយ share ផងឲ្យម៉ែសប្បាយចិត្តមាន power power point ក្នុងការធ្វើលេខល្អល្អចែកជូនកូនជារៀងរាល់ថ្ងៃឲ្យប្រលឹងសប្បាយចិត្តហោះស៊ីប្រលឹកពេលព្រឹកព្រលឹមណាពៅព្រលឹងចាហេងហេងគ្រប់គ្រប់គ្នា។